រដូវកាលចូលឆ្នាំថ្មីខាងមុខនេះបងបងកាន់ M Music មួយយកទៅស្រុកចំណាយត្រឹមតែ165ដុល្លារឯងទទួលបាន sub ដប់ដែលមានកន្លះបុកបាសពេញណោះតែ700វ៉ាត់ brand M Music គឺជា brand ស្តង់ដារអាមេរិកណា style ឆ្នាំ2025បងបងដាក់កំងឥឡូវនេះគឺថែមជាមួយនឹងជើងត្រូបាសនេះចំនួន1កាបូបសម្រាប់ដាក់ micro brand M Music ហើយនិង micro VIP ចំនួន1គូទៀតប្រភេទបាសឈើមានដៃយួរចាអញ្ចឹងសលេងកម្រិតសំលេងបាសម៉ូតនេះគឺស្មើនឹងបាសធំធំ sub 4ទឹកតម្លៃដល់ទៅជាង200ដុល្លារប្រភេទបាសនេះគឺមានទម្ងន់ដល់ទៅ2 10គីឡូចាគឺ style 2025នេះរូបរាងស្អាតខ្លាំងមែនតើចាហើយបាសនេះគឺមានផ្ទុកអាគុយពីក្នុងខាងលើនេះគឺយើងបំពាក់ជាមួយនឹងផ្ទាំង ampli style ឆ្នាំ2025ដែលមានកម្មវិធី full option ណាមានមុខងារជាច្រើនជំនួយទៅលើខាងភ្លេងហើយនិងខាងច្រៀងដូចជា echo, reverb, delay គឺមានមួយ set តែម្ដងជំនួយទៅលើខាងច្រៀងគឺច្រៀងព្រោះខ្លាំងមែនតើហើយសលេអុកបាសជាមួយគឺធ្ងន់ក៏ហឹមស្ទន់ព្រោះបងបងទទួលបានជាមួយនឹងបានធានារយៈពេលពេញមួយឆ្នាំពីក្រុមហ៊ុនចាគឺនៅពីក្រោយបាសចាអាចសាក់សាក់ភ្លើងសាក់អាគុយបានមួយ set audio in out ប្រើជាមួយនឹង USB memory, Bluetooth ហ្គីតាហើយនឹងបន្ថែម micro ពីក្រៅក៏បានដែរចាអញ្ចឹងឥឡូវយើងធ្វើតេស្តសលេងបាសតែម្ដង អូយមិនធម្មតាមិនធម្មតាអូយអូយមិនធម្មតាមិនធម្មតាអូយមិនធម្មតា ធម្មតាអ្នកមានគេនៅវិឡាធម្មតាអ្នក ចានេះគឺការធ្វើតេស្តសលេងបាសផ្ទាល់សលេងអុកបាសជាងមកគឺព្រោះខ្លាំងមែនតើបងឥឡូវយើងធ្វើតេស្តជាមួយនឹងសលេងមីក្រូអាឡូអាឡូ1 2 3ចាប្រភេទមីក្រូនេះគឺច្រៀងធូរស្រូបល្អណាបងបងចាមីក្រូនេះអាចស្រូបសលេងបានចាប់ពី30ម៉ែត្រដល់50ម៉ែត្រឡើងចុះស្រាប់តែជននៅភ្នំពេញអាចធ្វើតេស្តសលេងនៅទីតាំងហាងផ្ទាល់ទីតាំងហាងគឺនៅលើផ្លូវហាឡយទូវិទ្យាជាតិចាស្រាប់បាសនេះគឺយើងមានប្រព័ន្ធការពារកង់ទៀតគឺអែមខ្លាំងមែនតើ។